វិតដែលជំរុញដោយគោលបំណងថ្ងៃទី4ធ្វើឲ្យនៅជាប់ជារៀងរហូតទ្រង់បានបង្កើតទ្រង់ក៏ធ្វើឲ្យគេសង្ឃឹមដល់អស់កាលទៅមុខសាស្តាចម្ពោះ13ខ11ប្រកបណាស់ព្រះជាម្ចាស់មិនបានបង្កើតអ្វីឲ្យដូចមនុស្សឲ្យមាននៅសូម្បីតែមួយថ្ងៃក៏ដោយផងគ្មានទេគ្មានទេព្រះជាម្ចាស់បានបង្កើតមនុស្សមកមិនឲ្យគេសាបសូន្យទៅវិញឡើយដោយអាប់រ៉ាហាំលិនខនជីវិតនេះគឺមិនមែនរស់សម្រាប់តែបច្ចុប្បន្ននេះទេជីវិតនៅលើផែនដីនេះគ្រាន់តែជាការហាត់រៀបចំមុនពេលចូលទៅដល់ផលិតផលពិតលោកអ្នកនឹងចំណាយពេលវេលាវែងឆ្ងាយតទៅទៀតនៅឯលោកខាងមុខក្រោយពីការស្លាប់គឺនៅក្នុងកន្លែងដ៏អស់កលច្រើនជាងពេលដែលលោកអ្នករស់នៅទីនេះផែនដីគ្រាន់តែជាកន្លែងស្នាក់នៅបណ្ដោះអាសន្នជាសាលាដំបូងជាការពិសោធន៍មើលជីវិតលោកអ្នកមុននឹងចូលទៅក្នុងកន្លែងដ៏នៅអស់កលជានិច្ចជីវិតគឺជាការអនុវត្តសាក់លបងជាការហាត់សមមុននឹងការប្រកួតមែនទែនចូលមកដល់ជាការធ្វើចលនាសាច់ដុំមុនពេលការប្រណាំងចាប់ផ្ដើមជីវិតនេះគឺជាការប្រុងប្រៀបសម្រាប់ជីវិតបន្ទាប់នាពេលខាងមុខយ៉ាងច្រើនបំផុតលោកអ្នកអាចរស់នៅលើផែនដីនេះបាន100ឆ្នាំប៉ុណ្ណោះប៉ុន្តែលោកអ្នកនឹងរស់នៅជារៀងរហូតក្នុងឋានដ៏អស់កលពេលវេលារស់នៅរបស់លោកអ្នកនៅលើផែនដីនេះគឺដូចជាលោក Thomas Brown បានមានប្រសាសន៍ថាប៉ុន្តែដូចជាសញ្ញារង្វង់ក្រចកដ៏តូចមួយនៅក្នុងឋានដ៏អស់កលព្រះជាម្ចាស់បានបង្កើតលោកអ្នកមកដើម្បីឲ្យនៅជាប់ជារៀងរហូតព្រះគម្ពីរចែងថាព្រះជាម្ចាស់បានបង្កើតទ្រង់ក៏ធ្វើឲ្យចិត្តគេគឺជាចិត្តមនុស្សសង្ឃឹមដល់អស់កលទៅមុខលោកអ្នកមានសភាវគតិមួយមកពីកំណើតគឺការប្រាថ្នាចង់បានភាពមិនចេះស្លាប់នេះគឺដោយព្រោះព្រះជាម្ចាស់បានជប់សូនលោកអ្នកមកឲ្យដូចជារូបអង្គទ្រង់ដើម្បីរស់នៅក្នុងជីវិតអស់កលជានិច្ចទោះបីជាយើងដឹងថាគ្រប់គ្នានឹងត្រូវស្លាប់ជាមិនផុតក៏ដោយក៏សេចក្តីស្លាប់ជានិច្ចកាលហាក់ដូចជាមិនធម្មតានិងមិនយុត្តិធម៌មូលហេតុដែលយើងមានអារម្មណ៍ថាយើងគួរតែរស់នៅអស់កលជានិច្ចគឺថាព្រះជាម្ចាស់ភ្ជាប់គំនិតរបស់យើងជាមួយនឹងសេចក្តីប៉ងប្រាថ្នានោះថ្ងៃមួយបេះដូងរបស់លោកអ្នកនឹងឈប់ដំណើរការនោះគឺជាទីបញ្ចប់នៃរូបកាយរបស់លោកអ្នកនឹងពេលវេលារបស់លោកអ្នកនៅលើផែនដីនេះប៉ុន្តែនេះមិនមែនជាចុងបញ្ចប់របស់លោកអ្នកទេរូបកាយនៅលើផែនដីរបស់លោកអ្នកគឺគ្រាន់តែជាទីសម្ជាប់បណ្ដោះអាសន្នសម្រាប់វិញ្ញាណរបស់លោកអ្នកតែប៉ុណ្ណោះគម្ពីរហៅរូបកាយរបស់លោកអ្នកនៅលើផែនដីនេះថាជាត្រសាលប៉ុន្តែនិយាយសំដៅទៅរករូបកាយនាពេលអនាគតរបស់លោកអ្នកវិញថាជាវិមានព្រះគម្ពីរចែងថាបើត្រសាលដែលជាទីលំនៅរបស់យើងខ្ញុំនៅផែនដីនេះត្រូវបំផ្លាញវិលាណានោះយើងខ្ញុំមានវិមានមួយដែលមកពីព្រះមិនមែនធ្វើនឹងដៃទេគឺនៅលើឋានសួគ៌វិញជាវិមានដ៏នៅជាប់អស់កលជានិច្ចក្នុងខណៈដែលជីវិតនៅលើផែនដីនេះផ្ដល់ឲ្យមានជម្រើសជាច្រើនយ៉ាងណាក្ដីតែឋានដ៏នៅអស់កលជានិច្ចផ្ដល់ឲ្យយើងមានតែជម្រើសពីរប៉ុណ្ណោះគឺឋានសួគ៌ឬឋាននរកទំនាក់ទំនងរបស់លោកអ្នកចំពោះព្រះជាម្ចាស់នៅលើផែនដីនឹងកំណត់ទំនាក់ទំនងរបស់លោកអ្នកចំពោះព្រះអង្គនៅក្នុងឋានដ៏នៅអស់កលប្រសិនបើលោកអ្នករៀនស្រឡាញ់និងជឿទុកចិត្តដល់ព្រះយេស៊ូវជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់នោះលោកអ្នកនឹងទទួលបានការអញ្ជើញឲ្យចូលទៅក្នុងសេចក្តីសម្រាកដ៏នៅអស់កលជានិច្ចជាមួយនឹងព្រះអង្គម្យ៉ាងវិញទៀតប្រសិនបើលោកអ្នកបដិសេធសេចក្តីស្រឡាញ់បដិសេធការអត់ទោសនិងសេចក្តីសង្គ្រោះរបស់ព្រះអង្គលោកអ្នកនឹងដាច់ចេញពីព្រះជាម្ចាស់ជារៀងរហូតលោក C.S. Lewis បានមានប្រសាសន៍ថាមានមនុស្សពីរប្រភេទគឺអស់អ្នកដែលនិយាយទៅកាន់ព្រះជាម្ចាស់ថា
សូមឲ្យព្រះហឫទ័យរបស់ទ្រង់បានសម្រេចនិងអស់អ្នកដែលព្រះជាម្ចាស់មានបន្ទូលថាបើដូច្នោះមែនចូលយកព្រះហឫទ័យរបស់យើងទុកជាផ្លូវរបស់អ្នកចុះតែជាការគួរឲ្យភ័យមនុស្សជាច្រើនត្រូវទ្រាំរស់នៅរហូតអស់កលដោយគ្មានព្រះជាម្ចាស់ពីព្រោះពួកគេបានជ្រើសរើសរស់នៅលើផែនដីនេះដោយគ្មានព្រះអង្គនៅពេលលោកអ្នកយល់បានពេញលែងថាជីវិតនៅមានច្រើនតទៅទៀតលើសជាជាងនៅលើផែនដីនេះនាពេលឥឡូវនេះហើយលោកអ្នកយល់បានថាជីវិតគ្រាន់តែជាការប្រុងប្រៀបចូលទៅក្នុងឋានដែលនៅអស់កលនោះលោកអ្នកនឹងចាប់ផ្ដើមរស់នៅខុសផ្លែកមិនខានលោកអ្នកនឹងចាប់ផ្ដើមរស់នៅក្នុងពន្លឺនៃភាពអស់កលហើយយ៉ាងនោះនឹងបង្ហាញពីរបៀបដែលលោកអ្នកដោះស្រាយរាល់ទំនាក់ទំនងរាល់ភារកិច្ចនិងរាល់កលតិសៈភ្លាមនោះសកម្មភាពគូលដៅជាច្រើននិងសំបីតែបញ្ហាដែលធ្លាប់តែហាក់ដូចជាសំខាន់យ៉ាងខ្លាំងនោះនឹងឃើញថាជារឿងកំពេចកំពុកលែងសំខាន់ហើយមិនគួរនឹងការយកចិត្តទុកដាក់ទៀតការដែលលោកអ្នករស់នៅកាន់តែជិតស្និទ្ធចំពោះព្រះជាម្ចាស់ជាយ៉ាងណារាល់បញ្ហាផ្សេងៗទៀតដែលលោកអ្នកប្រឈមមុខនឹងកាន់តែលែងសំខាន់ទៅយ៉ាងនោះដែរនៅពេលលោកអ្នករស់នៅក្នុងពន្លឺនៃភាពអស់កលជានិច្ចនោះតម្លៃរបស់លោកអ្នកផ្លាស់ប្ដូរលោកអ្នកនឹងប្រើពេលវេលារបស់លោកអ្នកលុយកាក់របស់លោកអ្នកកាន់តែឆ្លៀសវៃលោកអ្នកនឹងឲ្យតម្លៃកាន់តែខ្ពស់ទៅលើទំនាក់ទំនងនិងចរិតលក្ខណៈជំនួសឲ្យគេឈ្មោះទ្រព្យសម្បត្តិស្នាដៃហើយសូម្បីតែការសប្បាយរីករាយទៀតផងអតិភិបរបស់លោកអ្នកត្រូវបានរៀបចំឲ្យមានលំដាប់ឋានៈឡើងវិញការរក្សាទំនោរបែបបត់និងតម្លៃខាងប្រិយភាពលែងសំខាន់លើសជាងអ្វីៗទៀតហើយលោកប៉ូលបានមានប្រសាសន៍ថាក៏ប៉ុន្តែអ្វីៗដែលខ្ញុំធ្លាប់គិតថាមានតម្លៃសម្រាប់ខ្ញុំនោះខ្ញុំចាត់ទុកទាំងអស់ថាឥតបានការទៅវិញព្រោះតែព្រះគ្រីស្ទប្រសិនបើពេលវេលានៅលើផែនដីរបស់លោកអ្នកជាអ្វីៗទាំងអស់សម្រាប់តែបច្ចុប្បន្នដល់ជីវិតរបស់លោកអ្នកខ្ញុំចង់ឲ្យលោកអ្នកចាប់ផ្ដើមរស់នៅទៅតាមគំនិតនោះសាកមើលចុះលោកអ្នកអាចបំភ្លេចការធ្វើល្អចរិយាថ្លៃថ្នូរហើយលោកអ្នកមិនចាំបាច់ខ្វល់ខ្វាយអំពីលទ្ធផលនៃសកម្មភាពណាមួយរបស់លោកអ្នកទេលោកអ្នកអាចបណ្ដោយខ្លួនទៅក្នុងភាពអាត្មានិយមពេញទីបានពីព្រោះសកម្មភាពរបស់លោកអ្នកមិនទទួលផលអ្វីយូរប៉ុន្មានទេក៏ប៉ុន្តែហើយការនេះធ្វើឲ្យអ្វីទាំងអស់ផ្លាស់ប្ដូរលោកអ្នកមិនមែនចប់សពគ្រប់នៅត្រឹមស្ដីស្លាប់នោះឡើយស្ដីស្លាប់មិនមែនជាចុងបញ្ចប់របស់លោកអ្នកទេប៉ុន្តែជាដំណាក់កាលផ្លាស់ប្ដូរចូលទៅក្នុងភាពដ៏នៅអស់កលជានិច្ចដូច្នេះមានលទ្ធផលដែលជាប់នៅអស់កលចំពោះអ្វីៗដែលលោកអ្នកធ្វើនៅលើផែនដីរាល់ទង្វើនៃជីវិតរបស់យើងសុទ្ធតែចូលទៅក្នុងផ្លូវណាមួយដែលមានផលនៅអស់កលជានិច្ចទស្សនៈដែលនាំឲ្យខូចខាតបំផុតនៃការរស់នៅបច្ចុប្បន្ននេះគឺគំនិតដែលគិតខ្លីដើម្បីធ្វើឲ្យជីវិតរបស់លោកអ្នកបានប្រសើរបំផុតលោកអ្នកត្រូវរក្សានិមិត្តនិងភាពអស់កលបន្តជាប់ក្នុងគំនិតនិងតម្លៃរបស់វានៅជាប់ក្នុងចិត្តរបស់លោកអ្នកជីវិតនៅមានច្រើនតទៅទៀតមិនមែនមានត្រឹមតែបច្ចុប្បន្ននៅលើផែនដីនេះប៉ុណ្ណោះទេថ្ងៃនេះអ្វីៗមើលឃើញច្បាស់ហើយភាពអស់កលជានិច្ចគឺជាអ្វីៗទាំងអស់នៅខាងមុខដែលលោកអ្នកមិនអាចមើលឃើញនឹងភ្នែកតើនៅឋានអស់កលជានិច្ចជាមួយព្រះជាម្ចាស់នឹងបានទៅជាយ៉ាងណាតាមពិតសមត្ថភាពនៃខួរក្បាលរបស់យើងមិនអាចយល់បានពីភាពអស្ចារ្យនិងធំធេងអំពីឋានសួគ៌បានឡើយប្រសិនបើគ្មានការបកសម្ដែងណាមួយដ៏អស្ចារ្យមកពីព្រះជាម្ចាស់ទីនោះយ៉ាងនោះប្រៀបបាននឹងសត្វស្រមោចដែលព្យាយាមស្វែងយល់ពីប្រព័ន្ធអ៊ីនធឺណិតយ៉ាងនោះដែរដែលមិនអាចទៅរួចទាល់តែសោះប្រសិនបើគ្មានការបកសម្ដែងដោយសារគំនិតរបស់មនុស្សគ្មានពាក្យណាដែលអាចនឹងថ្លែងរៀបរាប់អំពីបទពិសោធន៍នៅឋានអស់កលបានឡើយព្រះគម្ពីរចែងថាសេចក្តីដែលភ្នែកមិនដែលឃើញ
ត្រជាមិនដែលលឺហើយចិត្តនឹកមិនដែលដល់គឺស្ដីនោះឯងដែលព្រះបានរៀបចំទុកសម្រាប់ពួកអ្នកដែលស្រឡាញ់ទ្រង់ក៏ប៉ុន្តែព្រះជាម្ចាស់បានប្រទានឲ្យយើងមានពន្លឺនៃភាពអស់កលនៅក្នុងព្រះបន្ទូលព្រះអង្គយើងដឹងថាឥឡូវនេះព្រះជាម្ចាស់កំពុងរៀបចំលំនៅដ៏អស់កលជានិច្ចជាមួយសម្រាប់យើងហើយការបកសម្ដែងថ្មីៗនេះបានប្រាប់ថាព្រះជាម្ចាស់បានរៀបចំកន្លែងសម្រាប់យើងរួចជាស្រេចហើយនៅឋានសួគ៌យើងនឹងបានជួបប្រទះជាមួយនឹងមនុស្សដ៏ជាទីស្រឡាញ់ដែលជាអ្នកជឿដែលបានរួចពីគ្រប់ទាំងការជឿចាប់និងទុក្ខវេទនាបានទទួលរង្វាន់សម្រាប់ភាពស្មោះត្រង់របស់យើងនៅលើផែនដីហើយបានទទួលកិច្ចការដែលយើងនឹងរីករាយធ្វើយើងនឹងមិនដេកចាំមើលនៅលើពពកដោយបាំងខែលលែងពេញនោះឡើយលោកអ្នកនឹងរីករាយសប្បាយនៅក្នុងទំនាក់ទំនងដ៏មិនអាចកាត់ផ្ដាច់បានជាមួយព្រះជាម្ចាស់ព្រះអង្គនឹងរីករាយប្រហារតេជាមួយយើងជារៀងរហូតដោយគ្មានទីបញ្ចប់និងគ្មានដែនកំណត់ថ្ងៃមួយព្រះយេស៊ូវនឹងមានបន្ទូលថាអស់ពួកអ្នកដែលប្រវោបិតាយើងបានប្រទានពរអើយចូលមកទទួលមរតកចុះគឺជានគរដែលបានរៀបចំទុកសម្រាប់អ្នករាល់គ្នាតាំងពីកំណើតលោកីមកលោក C.S. Lewis បានចាប់ផ្ដើមយកគំនិតអំពីភាពអស់កលជានិច្ចនៅលើទំព័រចុងក្រោយនៃសៀវភៅកាលប្រវត្តិរបស់លោកណានីយ៉ាជាសៀវភៅទី5នៃរឿងឈុតរបស់ក្មេងៗចែងថាសម្រាប់យើងនេះគឺជាចុងបញ្ចប់នៃរឿងទាំងអស់នោះប៉ុន្តែសម្រាប់ពួកគេវាគ្រាន់តែជាការចាប់ផ្ដើមនៃរឿងពិតតែប៉ុណ្ណោះគ្រប់ទាំងជីវិតរបស់ពួកគេនៅលើពិភពលោកនេះគ្រាន់តែជាគម្របនិងទំព័រចំណងជើងប៉ុណ្ណោះឥឡូវនេះយ៉ាងហោចណាស់ពួកគេបានចាប់ផ្ដើមជំពូកមួយនៃរឿងដ៏អស្ចារ្យនេះដែរដែលគ្មាននរណានៅលើផែនដីបានអានជារឿងដែលបន្តជារៀងរហូតដែលនៅក្នុងនោះពីមួយជំពូកទៅមួយជំពូកគឺកាន់តែល្អឡើងល្អឡើងជាងជំពូកមុនទាំងអស់ព្រះជាម្ចាស់មានគោលបំណងមួយសម្រាប់ជីវិតលោកអ្នកនៅលើផែនដីប៉ុន្តែគោលបំណងនោះមិនមែនជាប់នៅត្រឹមលើផែនដីនេះទេផែនការរបស់ព្រះអង្គជាប់ទាក់ទងលើឆ្ងាយជាង 4-5 ទសវត្សរ៍ដែលលោកអ្នកចំណាយពេលនៅលើផែនដីនេះទៅទៀតផែនការនោះលើសជាជាងឱកាសសម្រាប់មួយជីវិតនេះទៅទៀតព្រះជាម្ចាស់ប្រទានឱកាសមួយដល់លោកអ្នកលើសពីជីវិតរស់នៅនេះទៅទៀតព្រះគម្ពីរចែងថាផែនការរបស់ព្រះជាម្ចាស់វិញនៅឋិតថេររហូតតទៅហើយគម្រោងការរបស់ព្រះអង្គនៅឋិតថេរអស់កលជានិច្ចមានតែពេលមួយប៉ុណ្ណោះដែលមនុស្សភាគច្រើនគិតអំពីពេលវេលាដែលនៅអស់កលជានិច្ចគឺនៅឯពិធីបុណ្យសពហើយពេលនោះជាញឹកញាប់គឺជាការគិតខាងមនោសញ្ចេតនារាក់រាក់ទៅតាមស្តីល្ងង់ខ្លៅរបស់យើងលោកអ្នកអាចមានអារម្មណ៍ថាវាជាការដែលនាំឲ្យខូចអារម្មណ៍ក្នុងការគិតអំពីស្តីស្លាប់ប៉ុន្តែតាមពិតវាជាការមិនល្អទេក្នុងការរស់នៅដោយបដិសេធស្តីស្លាប់ហើយមិនពិចារណានៅអ្វីដែលជាមិនផុតនោះមានតែមនុស្សល្ងង់ខ្លៅទេដែលរស់នៅជាជីវិតមិនបានរៀបចំសម្រាប់អ្វីដែលយើងគ្រប់គ្នាដឹងថាវានឹងកើតឡើងជាមិនផុតលោកអ្នកត្រូវតែគិតឲ្យបានច្រើនថែមទៀតអំពីភាពអស់កលជានិច្ចមិនត្រូវគិតតិចឡើយដូចដែលលោកអ្នកចំណាយពេល9ខែនៅក្នុងផ្ទៃម្ដាយរបស់លោកអ្នកហើយមិនចប់នៅត្រឹមនោះតែការប្រុងប្រៀបសម្រាប់ជីវិតជាយ៉ាងណាជីវិតនេះក៏ជាការរៀបចំសម្រាប់ជីវិតបន្ទាប់ជាយ៉ាងនោះដែរប្រសិនបើលោកអ្នកមានទំនាក់ទំនងជាមួយព្រះជាម្ចាស់តាមរយៈព្រះយេស៊ូវគ្រីស្ទលោកអ្នកមិនត្រូវភ័យខ្លាចនឹងស្ដីស្លាប់ទេស្ដីស្លាប់គឺជាទ្វារទៅកាន់ឋានដ៏នៅអស់កលជានិច្ចស្ដីស្លាប់គឺជាម៉ោងចុងក្រោយនៃពេលវេលារបស់លោកអ្នកនៅលើផែនដីប៉ុន្តែមិនមែនជាចុងបញ្ចប់របស់លោកអ្នកទេលើជាជាងចុងបញ្ចប់នៃជីវិតរបស់លោកអ្នកស្ដីស្លាប់គឺជាថ្ងៃកំណើតចូលទៅក្នុងជីវិតអស់កលព្រះគម្ពីរចែងថាត្បិតក្នុងលោកនេះយើងគ្មានក្រុងដែលឋិតថេរគង់វង្សរហូតឡើយ
យើងខំស្វែងរកក្រុងដែលនឹងមាននៅពេលខាងមុខនោះវិញជាការវាស់ស្ទង់ទៅនឹងភាពអស់កលជានិច្ចពេលវេលារបស់យើងនៅលើផែនដីគឺដូចជាមួយប៉ព្រិចភ្នែកប៉ុណ្ណោះប៉ុន្តែលទ្ធផលរបស់វានឹងនៅជាប់ជារៀងរហូតអំពើដែលជីវិតនេះប្រព្រឹត្តគឺជាជោគវាសនានៃជីវិតបន្ទាប់យើងត្រូវតែមានចិត្តជឿជាក់ជាដរាបហើយដឹងថាដែលយើងនៅក្នុងរូបកាយនោះយើងនៅឃ្លាតពីលំនៅដល់នៅអស់កលឯឋានសួគ៌ជាមួយនឹងព្រះអម្ចាស់យេស៊ូវកាលពីប្រមាណឆ្នាំមុនមានពាក្យស្លោកដ៏មានប្រិយភាពមួយបានលើកទឹកចិត្តមនុស្សឲ្យរស់នៅក្នុងមួយថ្ងៃថាជាថ្ងៃទី1នៃពេលវេលាដែលនៅសល់ក្នុងជីវិតរបស់លោកអ្នកតាមពិតវាជាការឆ្លៀសវ័យជាងដែលរស់នៅក្នុងមួយថ្ងៃទុកដូចជាថ្ងៃចុងក្រោយនៃជីវិតរបស់លោកអ្នកលោកម៉ាថាយ ហេនរីមានប្រសាសន៍ថាការរៀបចំសម្រាប់ថ្ងៃចុងក្រោយរបស់យើងគួរតែជាកិច្ចការរាល់ថ្ងៃរបស់យើងពិចារណាអំពីគោលបំណងរបស់ខ្ញុំសម្រាប់ថ្ងៃទី4ចំណុចសញ្ជឹងគិតមានច្រើនតោះទៅទៀតសម្រាប់ជីវិតលើសជាការរស់នៅលើផែនដីនេះខោចងចាំឯលោកីនេះនឹងស្ដីពងប្រាថ្នារបស់វានោះកំពុងកន្លងទៅតែអ្នកណាដែលធ្វើតាមព្រះហឫទ័យព្រះនោះនឹងនៅជាប់អស់កលជានិច្ចវិញយ៉ូហានទី1ចំពូក2ខ17សំណួរពិចារណាដោយព្រោះតែព្រះជាម្ចាស់បានបង្កើតខ្ញុំមកឲ្យជាប់នៅជារៀងរហូតតើការអ្វីដែលខ្ញុំគួរតែជាប់ធ្វើហើយការអ្វីដែលខ្ញុំគួរតែចាប់ផ្ដើមធ្វើនៅថ្ងៃនេះចប់ថ្ងៃទី4